Cho nên trong video nàyខ្ញុំនឹងបង្ហាញអ្នកនរគ្នាទាក់ទងជាមួយនឹងការឆែកមើល Wi-Fi password ដែលយើងបានភ្ជាប់នៅលើកុំព្យូទ័រ laptop របស់យើងណាបើចំពោះ desktop អ្នកនរគ្នាក៏អាចឆែកមើលដឹងដែរណាប៉ុន្តែតើតែ desktop របស់យើងនឹងមាន wireless Wi-Fi បើសិនបើលក្ខណៈ desktop របស់យើងប្រើខ្សែ network ដោតចូលទេចឹងយើងអាចឆែកឃើញទេចឹងទីសាស្ត្រខ្ញុំមាន2ទី1យើងប្រើប្រាស់ command ហើយទី2យើងឆែកមើលធម្មតាណាអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាតាក់ទងមួយការប្រើប្រាស់ command មុនអញ្ចឹងដើម្បីឆែកមើល password Wi-Fi ដែលយើងបាន connect លើកុំព្យូទ័ររបស់យើងនេះខ្ញុំបាន connect អញ្ចឹងជួនកាលយើងផ្លេច password នឹងប៉ុន្មានគេសួរទៅយើងផ្លេចណាអញ្ចឹងចង់ដឹងឬក៏យើងចង់ឆែកមើលថា Wi-Fi ដែលយើងភ្ជាប់នោះ password វាប៉ុន្មានអញ្ចឹងអ្នកនរគ្នាអាចប្រើប្រាស់ CMD បានអញ្ចឹងបញ្ជាក់មិនមែនយើងទៅឆែកមើល Wi-Fi ដែលអត់បានភ្ជាប់ទេគឺយើងឆែកមើល password Wi-Fi ដែលយើងកំពុងតែភ្ជាប់នេះណាអូខេអញ្ចឹងដំបូងអ្នកនរគ្នាចូល run មកអញ្ចឹងចូល run អញ្ចឹងទីសាស្ត្រទី1ទីសាស្ត្រទី2ស្រួលជាងគេណាបើសិនអ្នកនរគ្នាមិនតាន់ទីសាស្ត្រទី1អញ្ចឹងអ្នកនរគ្នាអាចមើលទីសាស្ត្រទី2បានអញ្ចឹងយើងបាទវា CMD មកដូចខ្ញុំបង្ហាញបាទតើមកយើងចុច OK បាទអញ្ចឹងនៅត្រង់នេះយើងប្រើប្រាស់ command មួយដែលមានឈ្មោះថា net sh wlan show profile បាទ command មួយនេះតើមកអ្នកនរគ្នាចុច enter បាទបន្ទាប់មកអ្នកនរគ្នាវា command មួយទៀតបាទគឺស្តីងគ្នាទេគឺ net បាទ sh wlan show បាទ profile ចឹងដាក់ show profile ដល់ clear name បាទស្មើអញ្ចឹងឈ្មោះ internet ដែលយើងបានភ្ជាប់អញ្ចឹងនេះសិតតែសឹងតែជា internet ដែលខ្ញុំធ្លាប់បានភ្ជាប់ពីមុនណាអញ្ចឹងមានភ្ជាប់តាមទូរស័ព្ទមានភ្ជាប់តាម router ណាភ្ជាប់តាមអីផ្សេងៗអញ្ចឹងទៅបាទបន្ទាប់មកខ្ញុំចង់ឆែកមើល password Wi-Fi មួយណាដែលយើងធ្លាប់បានភ្ជាប់ឥឡូវដូចខ្ញុំកំពុងភ្ជាប់នេះគឺ Wi-Fi មួយនេះ IBM Office អញ្ចឹងខ្ញុំបើកថ្មីកដោ2ហើយយើងសេឈ្មោះ Wi-Fi ដែលយើងកំពុងតែភ្ជាប់មកបាទនេះឈ្មោះ Wi-Fi ដែលខ្ញុំកំពុងភ្ជាប់ហើយបិទថ្មីកដោមកវិញតើមកអ្នកនរគ្នាដក clear បន្តិចហើយយើងវាពាក្យ key ស្មើនឹង clear បាទ key ស្មើនឹង clear តើមកអ្នកនរគ្នាចុច enter បាទបន្ទាប់មកអ្នកនរគ្នាអាចមើលបាននេះត្រង់កន្លែង security setting នេះអញ្ចឹងនេះគឺជា key content នេះគឺជា password Wi-Fi របស់ខ្ញុំហ្នឹងគឺវិធីសាស្ត្រទី1អូខេអញ្ចឹងវិធីសាស្ត្រទី2គឺអត់មានអីពិបាកទេអ្នកនរគ្នាចូលមកកាន់ control panel មកអញ្ចឹងចូលមកកាន់ control panel បាទមួយនេះបាទហើយបន្ទាប់មកអ្នកនរគ្នាចុចនៅលើ network and internet បាទហើយបន្ទាប់មកអ្នកនរគ្នាចុចចំនៅលើ network and sharing center បាទចុចចំនេះបាទអញ្ចឹងនេះគឺជា Wi-Fi ដែលខ្ញុំកំពុងតែភ្ជាប់បាទ connection អញ្ចឹងចុចចំពីលើវាមកបាទហើយតើមកអ្នកនរគ្នាយកពាក្យថា wireless property ត្រង់នេះបាទអញ្ចឹងវាចេញផ្ទាំងបែបនេះមួយអ្នកនរគ្នាចុចកន្លែង security បាទហើយបន្តមកអ្នកនរគ្នាចុច show បាទនេះគឺជា password Wi-Fi របស់ខ្ញុំអញ្ចឹងដូចនៅក្នុងcommand CMD ដែលខ្ញុំបានប្រើមិញអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងបើសិនអ្នកនរគ្នាមានចម្ងល់ឬក៏បញ្ហាផ្សេងៗអាច comment សួរនៅក្នុងវីដេអូបាទជួបគ្នាវីដេអូក្រោយ